Gusion នេះគាត់ឃើញ Angela ខ្ញុំប៊ីងាប់អីចឹងណាសារ enemy 3 4នាក់គឺថាបោកខ្ញុំតែមួយអីចឹងណាគាត់ក៏បានចូលទៅជួយខ្ញុំហើយខ្ញុំចាប់អារម្មណ៍ឃើញឈ្មោះរបស់គាត់ខ្ជូតពេកក៏សិតឈ្មោះថាបងស្រឡាញ់អូន baby ខ្ញុំក៏chat ទៅគាត់វិញថាអូនក៏ស្រឡាញ់បងដែរ baby ហើយគាត់ស្រាប់តាលូយីហ្នឹងគាត់ reply មកថាហាអៅអៅអៅហើយ Gusion នេះឡើង sweet ហ្មងក៏បាននិយាយទៀតថាបងស្រឡាញ់អូនសាខ្លាំងខ្លាំងហើយលូយីហ្នឹងក៏បាននិយាយថាចាំឈប់ចាំឈប់លេងចាំនិយាយគ្នាអឺគេមានរឿងអីអើហើយខ្ញុំនិយាយមែនគ្នាយើងខ្ញុំមិនដឹងទេថា Gusion ហ្នឹងគឺសំដៅទៅលើខ្ញុំឬក៏សំដៅទៅលើលូយីហ្នឹងដោយសារតែខ្ញុំក៏សាហើយខាងលូយីហ្នឹងក៏គេសាទៀតខ្ញុំដឹងថាពីរអ្នកសង្សារគ្នាក៏មិនទេដល់ពេលហើយមានណាមើល message យូរយូរទៅបានដឹងថាអូពីរអ្នកហ្នឹងសង្សារគ្នាខ្ញុំអត់ដឹងមែនតាគ្នាយើងហើយរបៀបថាគ្រាន់តែឃើញតែប៉ុណ្្នឹងភ្លៀងខ្ញុំក៏មិនចាំយូរអីអញ្ចឹងណាគ្រាន់តែឃើញប៉ុណ្្នឹងគឺថាលូយីហ្នឹងខ្ញុំមិនខ្ចីចង់គឺថាខ្ញុំចូលតែ Gusion ឲ្យចង់មានណាលូយីហ្នឹងឆែតជួលបណ្ដោយ ជួយតែម៉ែវាហើយអត់រៀបការវាទៅណា នេះយើងចាំមើលកន្លែងនេះគឺថាខ្ញុំមានអាទេហើយឃើញលូយីហ្នឹងចិត្តងាប់តែខ្ញុំអត់ចូលទេគ្រាន់ឃើញ Gusion ចូលភ្លាមគឺថាខ្ញុំចាប់ផ្ដើមចូលខ្លួន Gusion យកហ្មងដល់ពេលហើយមានណាលូយីនោះឆែតជួលបណ្ដោយហើយគាត់ក៏chat message មកថាអាហ្នឹងលក្ខណៈបែបលក្ខណៈខឹងយើងអីអញ្ចឹងណាហើយគ្នាយើងចាំមើលកន្លែងនេះគឺថាលូយីកាន់តែខឹងខ្ញុំទៅហើយដោយសារតែអីខ្ញុំមាន skill ហើយខ្ញុំអត់ព្រមចូលគាត់ទេហើយខ្ញុំទុកឲ្យគាត់ងំអីអញ្ចឹងណាហើយគ្រាន់តែ Gusion ហ្នឹងគឺថាចូលទៅវាយខាង enemy ភ្លាមគឺខ្ញុំចាប់ផ្ដើមចូលខ្លួនយកហ្មងដើម្បី carry គាត់អីចឹងណាកន្លែងនេះគឺថាលូយីចាប់ផ្ដើមរៀងជ្រាបបដើបដើហើយគាត់ក៏chat មកថាវ៉ាវ Gusion លយមែនគាត់ទៅសើសង្សារគាត់ទៀតថាលយចឹងណាមានស្រីដេញមានអីចឹងណាបងឡើយខ្ញុំថាគ្មានបំណងអីទៅប្រេងសង្សារគាត់អីហ្នឹងទេប៉ុន្តែដល់ពេលខ្ញុំឃើញសង្សារគាត់ហ្នឹងរៀងឆេះឈួលអញ្ចឹងណាដល់ពេលហើយខ្ញុំក៏ថែមភ្លើងថែមសាំងត្មងទៅឲ្យដុតកាន់តែឆេះហ្មងទៅដល់ពេលចោះឡើងចុះឡើងគឺថាលូយីហ្នឹងខឹង Gusion បានសម្រេចមែនអូយខ្ញុំគ្មានបំណងហេ sorry sorry តែគេវាយតែគេខូច។